ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមគោរពនឹងជម្រាបសួរទៅដល់ប្រិមត្តដែលកំពុងតែតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីមេត្រីគណៈពិធីផងដែរនីតិផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិមត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលតាក់ទងជាមួយនឹងការស្រីក្លៀនជ្រើសជ្រើសបំផុតចង់ដឹងថាតើអត្ថបទមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅការលោកដានខិននៅក្មេងគាត់ខ្លាចមានលុយចាយមិនគ្រប់ដូចនេះពេលគាត់ចូលដល់វ័យ20ឆ្នាំគាត់ក៏បានចាប់ផ្ដើមកសាងអនាគតខ្លួនឯងដោយមានក្តីប្រាថ្នាដ៏ធំមួយគាត់បានតែធ្វើការហើយគាត់ក៏បានឡើងមុខតំណែងជាបន្តបន្ទាប់ធ្វើឲ្យគាត់រកបានទ្រព្យសម្បត្តិដ៏ច្រើនមហាសាលគាត់ក៏បានតម្កល់លុយជាច្រើនក្នុងកងធនាគាររបស់គាត់មានឡានស្ពតដ៏ទំនើបមួយគ្រឿងនិងផ្ទះដ៏មានតម្លៃ1លានដុល្លារមួយខ្នងនៅរដ្ឋកាលីហ្វ័រញ៉ាគាត់មានអ្វីៗដែលគាត់ប្រាថ្នាតែគាត់នៅតែមិនសប្បាយចិត្តលោកដានខិនក៏បាននិយាយថាខ្ញុំមានការថប់បារម្ភនិងមិនចេះស្កប់ចិត្តចំពោះអ្វីដែលខ្ញុំមានតាមពិតទ្រព្យសម្បត្តិពិតជាបានធ្វើឲ្យការរស់នៅកាន់តែពិបាកទោះគាត់មានលុយប្រមាណគំនរក៏ដោយក៏គាត់នៅតែមិនអាចរកបានមិត្តភាពភាពជាសហគមន៍ឬក្តីអំណរប្រកបហើយវាច្រើនតែធ្វើឲ្យគាត់ឈឺក្បាលកាន់តែខ្លាំងអ្នកខ្លះខំចំណាយកម្លាំងនិងពេលវេលាដើម្បីស្វែងរកទ្រព្យសម្បត្តិឲ្យបានច្រើនដើម្បីឲ្យជីវិតមានសុវត្ថិភាពប៉ុន្តែវាគ្រាន់តែជាល្បែងរបស់មនុស្សល្ងង់ខ្លៅប៉ុណ្ណោះព្រះគម្ពីរបានចែងថាអ្នកណាដែលស្រឡាញ់ប្រាក់នោះនឹងមិនស្កប់ចិត្តដោយប្រាក់ប៉ុណ្ណោះទេអ្នកខ្លះបានខំធ្វើការយ៉ាងខ្លាំងអស់រយៈពេលយ៉ាងយូរពួកគេបានតស៊ូនិងរុញច្រានខ្លួនឯងទៅមុខដោយប្រៀបធៀបទ្រព្យសម្បត្តិខ្លួនឯងនិងទ្រព្យសម្បត្តិរបស់អ្នកដទៃហើយក៏បានព្យាយាមស្វែងរកឋានៈក្នុងសង្គមពួកគេប្រហែលជាគិតថាខ្លួនបានរកឃើញសេរីភាពផ្នែកអរិយធម៌ហើយប៉ុន្តែពួកគេនៅតែមិនស្កប់ចិត្តដដែលពួកគេនៅតែបារម្ភថាមិនគ្រប់គ្រាន់ក៏ដូចដែលអ្នកនិពន្ធព្រះគម្ពីរសាសនាបានលើកឡើងថាអ្នកណាដែលចូលចិត្តទ្រព្យបរិបូរណ៍នោះក៏មិនស្កប់ចិត្តដោយផលចំណានប៉ុណ្ណោះដែរនេះក៏ជាការអត់ប្រយោជន៍ទៅទេតាមពិតការព្យាយាមស្វែងរកភាពស្កប់ចិត្តដោយមិនបានដើរតាមផ្លូវព្រះគឺជារឿងអត់ប្រយោជន៍ព្រះគម្ពីរបានប្រាប់យើងឲ្យខិតខំធ្វើការហើយប្រើអំណោយទានរបស់យើងដើម្បីជាប្រយោជន៍ដល់ពិភពលោកតែយើងនៅមិនអាចរកបានទ្រព្យសម្បត្តិដែលល្មមនឹងអាចបំបត្តិការស្រេកឃ្លានដ៏ជ្រាលជ្រៅបំផុតរបស់យើងបានឡើយមានតែព្រះយេស៊ូវទេដែលអាចប្រទានជីវិតដ៏ពិតនិងស្កប់ស្កល់គឺជីវិតដែលផ្អែកទៅលើទំនាក់ទំនងនៃក្តីស្រឡាញ់ដែលពិតជាមានភាពគ្រប់គ្រាន់អោព្រះប្រកបទៅដោយព្រះគុណសូមអនុញ្ញាតទូបង្គំឲ្យស្វែងរកការបំពេញនឹងក្តីអំណរពិតប្រាកដក្នុងព្រះអង្គសូមជួយទូបង្គំកុំឲ្យមានទស្សនៈខុសឆ្គងអំពីការងារនិងសម្ភារៈនោះឡើយអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់ព្រោះ